វាងអ្នកញ៉ាគិតមេងបើកសម្ពោធសាខាថ្មីក្នុងក្រុងកំពង់ឆ្នាំងដើម្បីបំពេញតម្រូវការសេវាហិរញ្ញវត្ថុប្រចាំថ្ងៃជូនប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរធនាគារវិងកម្ពុជាមកកបានបោះជំហានទៅមុខដ៏សំខាន់មួយទៀតដោយបើកសាខាថ្មីរបស់ខ្លួនដែលស្ថិតនៅចំកណ្ដាលក្រុងកំពង់ឆ្នាំងតែម្ដងកម្មវិធីនេះប្រព្រឹត្តទៅក្រោមអធិបតីភាពអាយដាមស៊ុនសវណ្ណរិទ្ធអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងលោកឈៀងតុលានាយកសាខាធនាគារជាតិនៃកម្ពុជាខេត្តកំពង់ឆ្នាំងតំណាងដល់ក្រុមខ្ពស់របស់លោកជំទាវបណ្ឌិតជាសេរីអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជាព្រមទាំងអាយដាមបណ្ឌិតមីវ៉ាន់រដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអញ្ញាធិសេវាហិរញ្ញវត្ថុមិនមែនធនាគារកម្មវិធីនេះក៏មានការអញ្ជើញចូលរួមដោយផ្ទាល់ពីអ្នកញ្ញាគិតមេងប្រធានក្រុមប្រឹក្សាភិបាលធនាគារវិងនិងជាអគ្គនាយកក្រុមហ៊ុន Royal Group លោកជំទាវអ្នកញ្ញាម៉ៅចំណាននាយិកាប្រតិបត្តិការនៃធនាគារវិងនិងជាអនុប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Royal Groupព្រមទាំងអញ្ញាគិតស៊ូឡាប្រធានផ្នែកប្រតិបត្តិការនៃក្រុមហ៊ុន Royal Group អន្តរជាតិនិងវត្តមានរបស់ភ្ញៀវកិត្តិយសជាច្រើនទៀតផងដែរអេដាមស៊ុនសវណ្ណរិទ្ធបានបង្ហាញការកោតសរសើរចំពោះធនាគារវិងដែលទទួលបានការគាំទ្រនិងទុកចិត្តពីសាធារណជននិងបានពង្រីកខ្លួនជាបន្តបន្ទាប់អេដាមអភិបាលខេត្តសង្ឃឹមយ៉ាងមុតមមថាធនាគារវិងនឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្តល់ដំណោះស្រាយក៏ដូចជាឆ្លើយតបនឹងតម្រូវការផ្នែកហិរញ្ញវត្ថុរបស់ប្រជាជនកម្ពុជានិងអាជីវកម្មនៅក្នុងខេត្តកំពង់ឆ្នាំងទាំងមូលផងដែរឆ្លៀតក្នុងឱកាសនោះដែរលោកឈៀងតុលានាយកសាខាធនាគារជាតិនៃកម្ពុជាខេត្តកំពង់ឆ្នាំងក៏បានវាយតម្លៃខ្ពស់ដល់ការកាត់កំប្រឹងប្រែងរបស់ធនាគារវិងក្នុងការពង្រីកបណ្តាញប្រតិបត្តិការអាជីវកម្មជាបន្តបន្ទាប់ហើយសាខាថ្មីរបស់ធនាគារវិងក៏បានបង្ហាញឲ្យឃើញពីវឌ្ឍនភាពនិងភាពរីកចម្រើនដោយបានបង្កើតផលិតផលនិងសេវាកម្មហិរញ្ញវត្ថុថ្មីៗសម្បូរបែបបន្ថែមទៀតនិងបានពង្រីកខ្លួនដល់ក្រុងកំពង់ឆ្នាំងសម្ដៅបង្ខិតសេវាហិរញ្ញវត្ថុជូនដល់សាធារណជនលោកហានពេញខ្វាងអគ្គនាយកធនាគារវិងមានប្រសាសន៍ថាខ្ញុំពិតជាមានសេចក្តីសោមនស្សក្រៃលែងដោយសារតែធនាគារវិងនឹងចាប់ផ្ដើមរួមចំណែកដ៏សំខាន់បន្ថែមទៀតក្នុងការអភិវឌ្ឍខេត្តកំពង់ឆ្នាំងតាមរយៈការដាក់ឲ្យដំណើរការសាខាធនាគារ Giving ដល់ទំនើបនេះពេលនេះខ្លាញ់ក្នុងកម្មវិធីសម្ពោធសាខាថ្មីរបស់ធនាគារ Giving អង្គការកិត្តិសុលាបានលើកឡើងថាធនាគារ Giving បានបង្ហាញពីការយកចិត្តទុកដាក់របស់ខ្លួនក្នុងការគ្រប់គ្រងចក្ខុវិស័យរបស់ក្រុមហ៊ុន Royal Group អន្តរជាតិក្នុងការធ្វើពិពិធកម្មនិងលើកកម្ពស់ផលិតផល Digital របស់ខ្លួនការរួមបញ្ចូលគ្នានៃសេវាកម្មតាម Digital និងនៅតាមទីតាំងនានារបស់ខ្លួនបានជំរុញឲ្យធនាគារ Giving អាចបង្កើននូវភាពប្រកួតប្រជែងរបស់ខ្លួនកាន់តែខ្លាំងជាងមុនហើយនេះក៏ជាមោទនភាពមួយសម្រាប់ Royal Group ផងដែរអង្គការគិតស៊ូឡាបានថែមថារូបខ្ញុំផ្ទាល់ខ្ញុំពិតជាមានមោទនភាពយ៉ាងខ្លាំងដែលឃើញសមាជិករបស់ក្រុមហ៊ុន Royal Group មានការរីកចម្រើននិងបានប្រើប្រាស់ជំនាញរបស់ខ្លួនដើម្បីគាំទ្រសហគមន៍នានាហើយនេះក៏ជាសក្ខីភាពមួយចំពោះការខិតខំប្រឹងប្រែងរបស់ធនាគារ Wing ហើយក៏ជាតម្លៃរួមមួយដែលពួកយើងប្រកាន់ខ្ជាប់មកផងដែរសាខាថ្មីរបស់ធនាគារ Wing ក្នុងខេត្តកំពង់ឆ្នាំងមានចម្ងាយត្រឹមតែ50ម៉ែត្រប៉ុណ្ណោះពីរង្វង់មូលវាមានឯករាជ្យនៃក្រុងកំពង់ឆ្នាំងសាខាថ្មីនេះបើកដំណើរការពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង4រសៀលដែលរួមមានសេវាកម្មប្រាក់បញ្ញាប្រាក់កម្ចីធានារ៉ាប់រងផ្ទៃប្រាក់ក្នុងស្រុកនិងអន្តរជាតិទូទាត់វិក្កយបត្រម៉ាស៊ីនដកប្រាក់និងដាក់ប្រាក់ព្រមទាំងមានសេវាកម្មជាច្រើនផ្សេងទៀតធានាគារវិងមានទ្រព្យសកម្មជិត 2,000 លានដុល្លារអាមេរិកអ្នកងារវិងមានចំនួន 11,000 ទីតាំងដៃគូអាជីវកម្មមានប្រមាណ 165,000 មានអតិថិជនប្រើប្រាស់ជាង 14.5 លានគណនីដែលបានជំរុញឲ្យធនាគារវិងក្លាយជាធនាគារឌីជីថលដ៏រីកចម្រើនយ៉ាងឆាប់រហ័សមួយនៅក្នុងប្រទេសកម្ពុជា។